3បង្ហាញថាកម្ពស់ទាំង3នៃត្រីកោណមួយប្រសពគ្នាត្រង់ចំណុចតែមួយចឹងត្រីកោណ ABC គឺមានកម្ពស់3បើយក A ជាកម្ពស់ B ជាបាតកម្ពស់វាគឺ A3 បើយក B ជាកម្ពស់បាតរបស់វាគឺ AC គឺតែ B3 ហើយបើយក C ជាកម្ពស់បាតរបស់វាគឺ AB គឺ C2 និយមន័យកម្ពស់គឺជាអនុបត្តិដែលគូចេញពីកម្ពស់មកកែបានគឺជាកម្ពស់ត្រីកោណចម្លើយដោយប្រើកោដនេជ្រើសរើសកោដនេដូចរូបឥឡូវผมជ្រើសរើសចកានៅលើ A កោដនេគឺមាន voltage x0 មាន grade A ហើយ B និង C មាន voltage xB grade 0 C មាន voltage xC grade 0ជាចំណុចនៅលើ A អាស៊ីសដែលជាចំណុចផ្សេងគ្នាអញ្ចឹង B ត្រូវតែខុសពី C ចឹងតាំង A ព្រីម B ព្រីមនិង C ព្រីមជាកម្ពស់ទាំង3នៃត្រីកោណ ABC ដើម្បីបង្ហាញថាកម្ពស់ទាំង3ប្រសពគ្នាត្រង់ចំណុចតែមួយគឺគ្រាន់តែបង្ហាញថា B ព្រីមនិង C ព្រីមប្រសពគ្នានៅលើ A កោដនេពីក្រិចពីអូមីក្រិចហេតុអីបានយើងគ្រាន់តែបង្ហាញថា B ព្រីមនិង C ព្រីមប្រសពគ្នានៅលើ A កោដនេគឺគ្រប់គ្រាន់គឺដោយសារយើងមានកម្ពស់មួយទៀតគឺនៅលើ A កោដនេស្រាប់គឺ A ព្រីមគឺនៅលើ A កោដនេចឹងជាដំបូងយើងត្រូវរកសមីការបន្ទាត់ B ព្រីមដែលយើងដឹងថា B ព្រីមគឺកែងជាមួយនឹងអង្កត់ AC ចឹងតាមអបអងជាមានគុណប្រាប់ទឹកនៃបន្ទាត់ AC យើងបានអបអងគឺស្មើ YC ដល់ YA លើ C ដល់ A បាទយើងឃើញYC គឺមានកោដនេ0ដល់ YA គឺមានកោដនេ A XC គឺ XC គឺ C ដល់ឲ្យ XA គឺ 0 អញ្ចឹងយើងបានមានគុណប្រាប់ទឹកនៃបន្ទាត់ BC គឺដល់ A លើ C តាមអំអងកាយជាមានគុណប្រាប់ទឹកនៃបន្ទាត់ B ព្រីមអញ្ចឹងបើបន្ទាត់ពីកាយនេះលុត្រាតែផលគុណមានគុណប្រាប់ទឹកគឺស្មើដល់1អញ្ចឹងយើងទាញបានអំអងកាយគឺស្មើនឹង C លើ A អញ្ចឹងសមីការបន្ទាត់ B ព្រីមគឺមានសមីការជាដែលយើងស្គាល់ពីគុណប្រាប់ទឹកហើយបន្ទាត់នេះកាត់តាមចំណុច B អញ្ចឹងយើងយកកោដនេចំណុច B ខ្ញុំមកប្រើមកបាន Y ស្មើនឹងអំអងកាយកតា X ដល់ XB បូក YB អញ្ចឹងយើងឃើញបែបនេះបន្ទាប់មកយើងរកសមីការបន្ទាត់ C ព្រីមនេះសមីការបន្ទាត់ C ព្រីមដែលកែងជាមួយនឹងបាតរបស់វាគឺអង្កត់ AB តាមអំដឺជាមានគុណប្រាប់ទឹកនៃបន្ទាត់ AB អញ្ចឹងអំដឺគឺ YB ដល់ YA ឬ XB ដល់ XA យើងមើលតាមកូននេះណាគឺឃើញដក A ឬ B តាមអំដឺកាយជាមានគុណប្រាប់ទឹកនៃអង្កត់ C ព្រីមអញ្ចឹងអំដឺកាយគុណអំដឺស្មើដល់1នាំឲ្យទាញបានអំដឺកាយគឺស្មើ B លើ A អញ្ចឹងយើងបានបន្ទាត់ C ព្រីមគឺស្មើអំដឺកាយកតា X ដល់ C បូក YC អំដឺកាយយើងរកឃើញ B លើ A X ដល់ C ប៉ុន្តែ XC គឺស្មើ C YC គឺ0អញ្ចឹងយើងបានប៉ុណ្ណេះបន្តមកទៀតគឺយើងរកចំណុចប្រសព E គឺជាចំណុចដែលបានមកពីបន្ទាត់ B ព្រីមប្រសពនឹង C ព្រីមអញ្ចឹងយើងត្រូវឲ្យសមីការទាំងពីរផ្ទឹមឲ្យស្មើគ្នាអញ្ចឹងយើងទាញបានប៉ុណ្ណេះដោយសារ C ខុសពី B អញ្ចឹង C ដល់ B គឺខុសពី0អញ្ចឹងបើកន្សោមនេះខុសពី0យើងទាញបាន x ស្មើ0 x ស្មើ0ជាចំណុចកោដនេរបស់ E កាលណា x 0បានចំណុចនេះគឺនៅលើ A កោដនេហើយទោះយើងទាញបាន Y យើងចំនួន x 0ចូលក្នុងសមីការណាមួយនៃបន្ទាត់ B ព្រីមឬក៏ C ព្រីមនេះយើងបាន Y ស្មើនឹងដក B ដក AB លើដក BC លើ A អញ្ចឹងគេបាន E គឺមានកោដនេ x 0 Y ដក BC លើ A ស្ថិតនៅលើ A កោដនេដោយពីកម្ពស់ទាំង3នៃត្រីកោណប្រសពគ្នាត្រង់ចំណុចតែមួយ